បងប្អូនអ្នកគ្នាថ្ងៃនេះថតមន់ចិញ្ចឹមនៅផ្ទះបងប្អូនបាទមន់ស្រែយើងចិញ្ចឹមលក្ខណៈគ្រួសារកូនមន់ឲ្យតែវាញោមមកយើងដាក់ទ្រុងវាកុំឲ្យវាដើរមេបដើទៅវាអត់ងាយធំអញ្ចឹងវាឆាប់ងាប់អញ្ចឹងណានេះអានេះមេហើយនឹងឈ្មោលវាបដើនេះកូនបានប្រមាណដែរបាទវាសុខភាពវាល្អវាអត់ទៅមានតប្រាវមានអីទេអញ្ចឹងយើងចំវាដល់យើងយកចិត្តទុកដាក់បន្តិចដែរហ្នឹងណាអានេះវាស៊ីច្រើនណាកូនមន់ស៊ីច្រើនជាធំធំទៀតណាបាទវាស៊ីច្រើនទៅវាឆាប់ធំដែរអានេះអត់មានតវែវអត់មានតាអត់មានអីទេព្រោះវាសុខភាពល្អអញ្ចឹងណានេះទៅក៏យើងថែដែរបើអត់ថែវាដល់ងាប់អស់ហើយអត់រត់ទេកូនមន់មន់ស្រែអញ្ចឹងណាបងប្អូនគេចិញ្ចឹមទុកធ្វើម្ហូបទៅទៅយើងអត់ទៅយើងធ្វើម្ហូបហ្នឹងហើយ។